ខ្លួនប្តីញៀនថ្នាំករណីកំរាមកំហែងថានឹងសម្លាប់ទៅលើប្រពន្ធនិងដុតបំផ្លិចបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះចោលទាំងអស់ខេត្តកណ្ដាលនគរបាលស្រុកស្អាងឃាត់ខ្លួនជនសង្ស័យជាមុខសញ្ញាប្រើប្រាស់គ្រឿងញៀនម្នាក់ករណីកំរាមកំហែងថានឹងសម្លាប់ទៅលើប្រពន្ធនិងដុតបំផ្លិចបំផ្លាញទ្រព្យសម្បត្តិក្នុងផ្ទះបន្ទាប់ពីជននេះបានប្រើប្រាស់គ្រឿងញៀនរួច ករណីនេះបានកើតឡើងនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2021វិលីមកដប់និងដប់នាទីនៅចំណុចផ្ទះរបស់ឈ្មោះកែវចាណេតស្ថិតនៅក្នុងភូមិព្រែកថ្មីឃុំទឹកវលស្រុកស្អាងនិងខេត្តកណ្ដាលមន្ត្រីនគរបាលស្រុកស្អាងបានឲ្យដឹងថាជនរងគ្រោះឈ្មោះកែវចាណេតភេទស្រីអាយុ36ឆ្នាំជនជាតិខ្មែរមុខរបរកម្មការនីរោងចក្រមានទីលំនៅភូមិព្រែកថ្មីឃុំទឹកវលស្រុកស្អាងខេត្តកណ្ដាល ត្រូវជាប្រពន្ធរបស់ជនសង្ស័យចំណែកជនសង្ស័យឈ្មោះរ៉េនឡាកែងភេទប្រុសអាយុ36ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដរស់នៅភូមិព្រែកថ្មីឃុំទឹកវលស្រុកស្អាងខេត្តកណ្ដាលត្រូវជាប្តីរបស់ជនរងគ្រោះវត្ថុតាងចាប់បានរួមមានមួយកាំបិតផ្គាក់ចំនួន1ផ្លែដែកដងឫស្សីមានប្រវែង សរុប67.3សង់ទីម៉ែត្រផ្លែប្រវែង32សង់ទីម៉ែត្រនិងដងប្រវែង36សង់ទីម៉ែត្រ 2 ចង្ក្រានគៀសប្រភេទប្រើគៀសធុងចំនួន1 3 ទុយោជ័រសម្រាប់ជាប់ធុងគៀសមានជាប់ក្បាលគៀសចំនួន1 មានប្រវែងសរុប 1.72 ម៉ែត្រ ប្រភពដដែលបន្តថាកន្លងមកជនសង្ស័យនៅពេលដែលប្រើប្រាស់គ្រឿងញៀនរួចតែងតែស្រែកលោឡារោគរឿងជាប្រមាថនិងគំរាមកំហែងចង់សម្លាប់ជនរងគ្រោះជាប្រពន្ធញុកញ្ញប់ ដោយជួនកាលធ្លាប់យកកំបិតនិងកណ្ដៀវយកមកជ្រងប្រងអាកប្រពន្ធថែមទីផងលុះនៅថ្ងៃខែឆ្នាំនិងវិលីមកកើតហេតុខាងលើជនសង្ស័យបានខឹងនឹងប្រពន្ធក៏បានធ្វើសកម្មភាពយកកំបិតផ្គាក់ទៅស្រែកសម្លុតគំរាមកំហែងចង់កាប់ប្រពន្ធរបស់ខ្លួនទើបប្រពន្ធរបស់ខ្លួនបានរត់គេច ចេញពីផ្ទះបន្ទាប់មកជនសង្ស័យបានចូលទៅក្នុងផ្ទះបាយហើយបានធ្វើសកម្មភាពកាច់បញ្ឆេះចង្ក្រានគៀសដើម្បីដុតផ្ទះរបស់ខ្លួនចោលបណ្ដាលឲ្យមានការឆេះផ្ទះអស់មួយចំនួននិងបង្កការភ្ញាក់ផ្អើលដល់អ្នកជិតខាងដែលរស់នៅក្បែរនោះជាខ្លាំង